អូខេសួស្តីអ្នកនាងជួបគ្នាជាមួយខ្ញុំអាសគីនឹងឯងឡើងជាមួយការលេងហ្គេម Free Fire ថ្មីនេះហ្គេមនេះបាញ់សាហាវមែនតើអ្នកនាងទស្សនាក៏បិទចុច Like Subscribe សញ្ញាកណ្ដឹងម្នាក់មួយអូខេអរឡើយនេះមានមនុស្សចោះទៀតអូអត់យល់ទេឥឡូវនេះមនុស្សចោះឡើយនេះតែមកអត់មានកំភ្លើងទេមនុស្សចោះឡើយនេះសាំហ្មងតើហ្វាក់ឥឡូវមានកំភ្លើងហើយបាទឥឡូវយើងចាប់កន់កំភ្លើងមួយឥឡូវយើងចាប់ផ្ដើមទៅយកកំភ្លើងមួយទៀតអូនេះស្អឹងនេះខ្លាំងមែនតើអ្នកនាងអូខេមាញ់ប្រូនេះដើរញ៉ៃញ៉ៃឥឡូវមួយបាញ់មួយចៃចោមហេចាស់សឹងចោមហេចោហៅគ្នាចោអូយចោឡើយយើងធ្វើស៊ីមើលតើបានដាច់មកគិតទៅតែអូយអូយគេបានមួយចោនេះចុចចុចចុចបាញ់ខុសទេអាសាំចុចអូចោមែនតើអ្នកនាងស្អឹងកុំព្រះស្អឹងនេះគឺថាគាត់តែហៅគ្នាទៅណោះព្រោះកុំព្រះនេះវាស្អឹងមែនអ្នកនាងអូខេថ្ងៃឥឡូវយើងទស្សនាតិចទៀតនេះឥឡូវយើងលូតមួយសិនយើងឡើយយើងបានកុំភ្លើងស្គីននេះអាស្គីនគេហ្វ្រីអស់ទេអ្នកនាងនឹងឥឡូវយើងទស្សនាទៀតនឹងបានគ្រប់ហើយឥឡូវយើងបានគ្រប់អាស្អឹងនឹងវិញហើយអូខេឥឡូវយើងចុះទៅក្រោមដើម្បីរកមនុស្សទៀតហ្នឹងហើយអ្នកនេះកុំឲ្យសើចជាមួយខ្ញុំបាទខ្ញុំសគីននឹងធ្វើការលេងហ្គេមនឹងឲ្យចែកជូនអ្នកនេះទស្សនាជារៀងរាល់អត់ថ្ងៃថ្ងៃណាដែលខ្ញុំទៅនេះខ្ញុំនឹងធ្វើការលេងឲ្យអ្នកនេះទស្សនាតែអ្វីដែលសំខាន់គឺអត់សើចចេញវីដេអូទេថ្ងៃនេះអ្នកនេះសុំទោសផងថ្ងៃតែកុំភ្លេចចុច Like Subscribe ដល់សញ្ញាកណ្ដឹងមួយអូខេនេះមានសម្លេងបាញ់នេះនេះវីដេអូនេះខ្លីទេអ្នកនេះណាកុំភ្លេចចុច Like Subscribe ដល់សញ្ញាកណ្ដឹងម្នាក់មួយបើបើចិត្តវីដេអូមួយនេះអ្នកនេះអរនេះបាញ់នេះស្មើមើលចៃមែនបាញ់ចៃចៃអត់មកវីដេអូវាបាញ់ខុសចៃមែនអូ sorry ហ្នឹងហើយ sorry បាយបាយអ្នកនេះបាយបាយ